អឺរ៉ុបជាពិសេសអាល្លឺម៉ង់កំពុងប្រឹងទាំងឈឺចាប់ផ្ដាច់អ៊ុស្មាន់រុស្ស៊ីដែលខ្លាយជាមធ្យោបាយដាក់សម្ពាធគ្នាក្នុងបរិបទនៃសង្គ្រាមនៅអ៊ុយក្រែន នៅទីបំផុតហ្គាសបានឡើងថ្លៃកប់ពពកពី241អឺរ៉ូក្នុងមួយមេហ្គាវ៉ាត់ម៉ោងនេះគឺជាតម្លៃនៅថ្ងៃសុក្រទី15សីហាទល់នឹង241អឺរ៉ូកាលពីថ្ងៃព្រហស្បតិ៍ពលគឺជាតម្លៃដ៏ខ្ពស់បំផុតគិតចាប់តាំងពីទីផ្សារអឺរ៉ុបជួបភាពជ្រួលច្របល់បង្កឡើងដោយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនដែលបានបុកតម្លៃអ៊ុស្មាន់ឲ្យឡើងដល់336ម្ដងកាលពីថ្ងៃទី7មីនា ចាប់ពីថ្ងៃទី1តុលាទៅនៅអាល្លឺម៉ង់សហគ្រាសនិងអតិថិជនទូទៅត្រូវបង់ថ្លៃ2សេនកន្លះបន្ថែមទៀតក្នុងមួយគីឡូវ៉ាត់ម៉ោងជាងនេះទៅទៀតបើតាមប្រមុខដឹកនាំភ្នាក់ងារគ្រប់គ្រងថាមពលអាល្លឺម៉ង់ប្រទេសគ្មានអ៊ុស្មាន់បំរុងទុកតាមផែនការកំណត់ដោយរដ្ឋាភិបាលទេដូច្នេះតំបន់ខ្លះនឹងត្រូវខ្វះអ៊ុស្មាន់ប្រើនៅរដូវរងាខាងមុខហើយរដូវរងាឆ្នាំបន្ទាប់ក៏នឹងកាន់តែលំបាកខ្លាំងទៀត បើហ្គាសឡើងថ្លៃភ្លើងក៏ឡើងថ្លៃតាមដែរដោយស្វ័យប្រវត្តិពីព្រោះតម្លៃគោលនៃអគ្គិសនីគិតផ្អែកទៅលើចំណាយរបស់រោងចក្រអគ្គិសនីដោយដែលថាមពលហ្គាសនិងស៊ុងថ្មម្យ៉ាងវិញទៀតដោយពុំសូវមានខ្យល់ឧស្សាហកម្មថាមពលអេអូលៀនផលិតអគ្គិសនីបានតិចជាងធម្មតាវាមកចូលរួមចំណែកទាញតម្លៃភ្លើងឲ្យកាន់តែឡើងថ្លៃទៀត ទន្ទឹមពេលជាមួយគ្នាកត្តាអាកាសធាតុក្តៅហួតហែងខ្លាំងបានកម្រិតការផលិតអគ្គិសនីពីព្រោះមេឃក្តៅខ្លាំងពេកប៉ះពាល់យ៉ាងខ្លាំងដល់ប្រព័ន្ធបញ្ចុះកម្ដៅរបស់មជ្ឈមណ្ឌលនុយក្លេអ៊ែរនិងការដឹកជញ្ជូនធ្យូងថ្មទៅកាន់រោងចក្រអគ្គិសនីតាមទម្លាប់រដូវក្តៅគឺជាពេលដែលអឺរ៉ុបប្រើថាមពលអស់តិចខ្លាំងក៏ប៉ុន្តែឆ្នាំនេះអាកាសធាតុក្តៅធ្វើឲ្យអឺរ៉ុបត្រូវការភ្លើងកាន់តែច្រើនដើម្បី
ដែលបានបញ្ជាក់ថាអ៊ីស្រាអែលបានបង្ខំឲ្យប្រជាជនរបស់ខ្លួនត្រូវធ្វើការពីដើមខែកក្កដានេះអាចចាត់ទុកថាជាវិបត្តិធម្មពលដ៏ធំជាងគេបំផុតមួយនៅអឺរ៉ុបគិតចាប់តាំងពីប្រមាណទសវត្សរ៍ចុងក្រោយនេះបើតាមអ្នកវិភាគរបស់ក្រុមយុទ្ធសាស្ត្រអឺរ៉ុបមានរ៉ាបូ